ពាក្យវិញចេះច្រើនបើសិនជាពេលអានឃើញពាក្យហ្នឹងគឺដឹងតែពាក្យហ្នឹងមានន័យថាតែដល់ពេលនិយាយអត់នឹកឃើញយកពាក្យហ្នឹងមកនិយាយមូលហេតុអីទៅស្ដាប់អង់គ្លេសយល់ grammar ក៏រៀនបានច្រើនក៏ចេះច្រើនទៀតតែនៅតែនិយាយមិនកើតនេះជាសំណួរដែលសិស្សរៀនអង់គ្លេសជាមួយខ្ញុំតែងតែសួរបើទាំងអស់ហ្នឹងគឺជាសំណួរឬក៏ជាបញ្ហាទាំងអស់គ្នាមានដែរមកមើលវីដេអូនេះឲ្យដល់ចប់នឹងដឹងថាមូលហេតុអីហើយត្រូវធ្វើម៉េចដើម្បីឲ្យអាចនិយាយអង់គ្លេសបានល្អនិងជឿជាក់ជាងមុនខ្ញុំសូមលើកឧទាហរណ៍មួយខ្ញុំមានក្មួយស្រីម្នាក់គាត់ចង់ចេះជិះកង់អញ្ចឹងគាត់ក៏បើក YouTube មើលពីរបៀបជិះកង់អញ្ចឹងគាត់រៀនពីស្គាល់ពីផ្នែកផ្សេងៗនៅក្នុងកង់គាត់មើលពីរបៀបពេលដែលជិះកង់គេត្រូវទប់ខ្លួនយ៉ាងម៉េចហើយគេត្រូវធាក់យ៉ាងម៉េចគាត់ក៏បានស្គាល់គ្រប់ផ្នែកនៃកង់ហើយរបៀបដែលត្រូវជិះកង់យ៉ាងម៉េចត្រូវឈប់យ៉ាងម៉េចចាប់ហ្វ្រាំងយ៉ាងម៉េចតែគាត់អត់ដែរហាត់ជិះកង់ទេអញ្ចឹងក៏គាត់នៅតែមិនចេះជិះកង់ហ្នឹងទោះបីជាគាត់ដឹងពីគ្រប់ផ្នែកនៃកង់គេហៅស្អីខ្លះគាត់ចេះពីរបៀបជិះគាត់ចេះពីរបៀបឈប់ចាប់ហ្វ្រាំងយ៉ាងម៉េចអញ្ចឹងអាហ្នឹងដូចជាការរៀននិយាយភាសាអង់គ្លេសអញ្ចឹងបើទាំងអស់គ្នាចេះពាក្យហើយស្គាល់ rule grammar អីអស់ហើយក៏ប៉ុន្តែទាំងអស់គ្នាមិនដែលយកវាមកហាត់និយាយគឺនៅតែមិនចេះនិយាយគឺមិនអាចប្រើប្រាស់បានអញ្ចឹងបើទាំងអស់គ្នាចង់ចេះហែលទឹកតើទាំងអស់គ្នាហាត់ហែលទឹកហើយមួយទៀតគឺវាត្រូវការពេលវេលាដែរមិនមែនទាំងអស់គ្នារំពឹងថាអូខេហាត់ថ្ងៃហ្នឹងគឺនឹងអាចចេះភ្លាមនោះអញ្ចឹងបើទាំងអស់គ្នាឃើញគេថាគេមានវគ្គសិក្សាបរិញ្ញាទាំងអស់គ្នាឲ្យចេះនិយាយភាសាអង់គ្លេសក្នុងរយៈពេល1ខែទៅ2ខែទាំងអស់គ្នាត្រូវចាំថាហ្នឹងគឺវាមិនអាចទៅរួចទេទោះបីជាមានគ្រូប៉ាកែមានសមត្ថភាពមកពីឋានប៉ិនយ៉ាងម៉េចក៏ដោយក៏មិនអាចបង្រៀនឲ្យទាំងអស់គ្នាចេះនិយាយក្នុងរយៈពេលប៉ុណ្ណឹងដែរទាំងអស់គ្នាកុំឃើញតែវីដេអូគេចេញមកនិយាយអង់គ្លេសហើយបើគេកាច់តង់បានល្អទៀតទាំងអស់គ្នានឹងគិតថារៀនអង់គ្លេសជាមួយគេនឹងចេះដូចគេដែរតែទាំងអស់គ្នាអត់បានដឹងទេថានៅពីក្រោយភាពរលូននៃការនិយាយរបស់គាត់ថាតើគាត់បានចំណាយពេលប្រហែលឆ្នាំហើយក្នុងការរៀនអង់គ្លេសហ្នឹងនៅមិនទាន់គិតពី script ដែលគាត់បានសរសេរទុកមុនគាត់ថតវីដេអូហ្នឹងទៀតត្រឹមអញ្ចឹងហើយកុំទាន់ឲ្យសង្ឃឹមអ្វីដែលទាំងអស់គ្នាអាចធ្វើបាននោះគឺបន្សាំខ្លួនឯងនៅក្នុងបរិស្ថានមួយដែលវាមានភាសាអង់គ្លេសគ្រប់ពេលអញ្ចឹងតាមរយៈអីគេគឺតាមរយៈការមើលការស្ដាប់ការអានភាសាអង់គ្លេសបានច្រើនតាមតែអាចធ្វើទៅបានជារៀងរាល់ថ្ងៃវាមិនខុសអីពីយើងរៀនភាសាខ្មែរយើងអញ្ចឹងមុននឹងយើងអាចនិយាយភាសាខ្មែរយើងបានអ្នកគ្នាសាកគិតទៅមើលពេលយើងនៅក្មេងៗយើងចំណាយពេល1ឆ្នាំទៅ2ឆ្នាំក្នុងការស្ដាប់ភាសាខ្មែរយើងនៅពេលដែលយើងមានអាយុទៅតែ1ឆ្នាំ2ឆ្នាំអញ្ចឹងពេលហ្នឹងគឺយើងកំពុងតែស្ដាប់ភាសាខ្មែរយើងនៅជុំវិញខ្លួនយើងដែលយើងហៅថាជា input មុននឹងឈានទៅយើងអាចប្រើពាក្យមួយម៉ាត់ពីរម៉ាត់ដូចជា mama papa ឬក៏ mamam អញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃយើងស្ដាប់ភាសាខ្មែររៀងរាល់ថ្ងៃអញ្ចឹង input យើងកាន់តែមានច្រើនទៅដល់ដំណាក់កាលមួយដែលយើងអាចយកវាមកប្រើជាភាសានិយាយដែលយើងហៅថា output អញ្ចឹងកន្លែងហ្នឹងគឺវាអត់ខុសពីភាសាខ្មែរយើងទេបើទាំងអស់គ្នាចង់រូដូចភាសាខ្មែរយើងដែរតើទាំងអស់គ្នាហ្នឹងធ្វើខ្លួននៅក្នុងបរិស្ថានមួយដែលមានភាសាអង់គ្លេសជារៀងរាល់ថ្ងៃសរុបមកវិញទាំងអស់គ្នាត្រូវចាំថាទាំងអស់គ្នាត្រូវធ្វើឲ្យខ្លួនឯងហ្នឹងមាន input កាន់តែច្រើនពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈការអានឬស្ដាប់ទី2គឺវាត្រូវការពេលវេលាទាំងអស់គ្នាអាចរំពឹងថារៀនថ្ងៃហ្នឹងហើយមួយខែក្រោយចេះនិយាយនោះទេទី3ទាំងអស់គ្នាត្រូវចាំថាទាំងអស់គ្នាត្រូវហាត់អ្វីដែលទាំងអស់គ្នាបានរៀនខុសក៏ដោយត្រូវក៏ដោយទាំងអស់គ្នាត្រូវហាត់វាអត់ខុសពីឃ្លាអីដែលគេច្រើននិយាយជាភាសាអង់គ្លេសថា practice makes perfect ហ្នឹងទេហើយអាការដែលហាត់យកវាមកប្រើដដែលហ្នឹងហើយនឹងធ្វើឲ្យពាក្យដែលទាំងអស់គ្នាបានរៀនដែលធ្លាប់ជា passive vocabulary មានន័យថាជាពាក្យដែលយើងគ្រាន់តែយល់ឧទាហរណ៍នៅក្នុងអត្ថបទឬក៏ពេលយើងស្ដាប់គេយល់ហ្នឹងคล้ายទៅជាពាក្យដែលយើងអាចប្រើដោយស្វ័យប្រវត្តិនៅក្នុងការនិយាយនិងក្នុងការសរសេររបស់យើងហើយបើទាំងអស់គ្នាចង់បានសៀវភៅអង់គ្លេសអានខ្ញុំសូមណែនាំប្រភេទសៀវភៅរឿងរបស់ Oxford មួយនេះដែលជាសៀវភៅល្អមែនតើដោយសារតែសៀវភៅរឿង Oxford ហ្នឹងគឺគេសរសេរឡើងមកទៅតាមកម្រិតរបស់អ្នករៀនអង់គ្លេសនីមួយៗដែលមានចាប់ពី starter រហូតដល់ advanced អញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែរើសកម្រិតត្រូវនឹងភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាទៅគឺទាំងអស់គ្នានឹងស្រួលអានពីព្រោះថាបើសិនជាទាំងអស់គ្នាទៅអានសៀវភៅដែលទាំងអស់គ្នាមិនទាំងស្គាល់ពាក្យមិនទាំងយល់អីផងអញ្ចឹងទាំងអស់គ្នាអត់មានទឹកចិត្តក្នុងការអានសៀវភៅហ្នឹងទេហើយបើយើងនិយាយពីសៀវភៅអង់គ្លេសដែលគេសរសេរជាទូទៅវិញជាទូទៅគឺគេមិនសរសេរតម្រូវទៅតាមកម្រិតភាសាអង់គ្លេសនីមួយៗទេគឺគេសរសេរសម្រាប់អ្នកដែលចេះអានភាសាអង់គ្លេសច្បាស់លាស់ហើយមានន័យថាកម្រិតភាសាអង់គ្លេសរបស់គាត់គឺខ្ពស់ហើយលក្ខណៈពិសេសរបស់សៀវភៅរឿង Oxford នឹងមួយទៀតគឺថាគេមានប្រភេទរឿងផ្សេងៗគ្នាដែលអ្នកទាំងគ្នាអាចរើសបានដូចជាប្រភេទromance លក្ខណៈស្នេហាឬក៏ប្រភេទជាលក្ខណៈ horror ប្រភេទដែលរន្ធត់មានខ្មោចមានអីចឹងទៅឬក៏ទាំងអស់គ្នាចូលចិត្តរឿងបែប sci-fi ដែលយើងហៅថាលក្ខណៈវិទ្យាសាស្ត្រអំពីបច្ចេកវិទ្យាឬក៏ទៅថ្ងៃអនាគតអីចឹង
ឬក៏ប្រភេទរឿងបែបស៊ើបអង្កេតគឺមានគ្រប់ប្រភេទទៅតាមចំណង់ចំណូលចិត្តរបស់ទាំងអស់គ្នាអញ្ចឹងបើទាំងអស់គ្នាមានសៀវភៅដែលត្រូវនឹងកម្រិតភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាគឺមានភាពងាយស្រួលអានហើយជាប្រភេទរឿងដែលអ្នកទាំងអស់គ្នាចូលចិត្តទៀតរឿងអីដែលទាំងអស់គ្នាមិនចូលចិត្តអានថាគេចំណុចពិសេសចុងក្រោយរបស់សៀវភៅរឿង Oxford ហ្នឹងគឺថាទាំងអស់គ្នាដូចឃើញអញ្ចឹងគឺវាមានរូបភាពអមជាមួយនឹងសាច់រឿងអញ្ចឹងធ្វើឲ្យទាំងអស់គ្នាងាយស្រួលយល់ហើយជាពិសេសនោះគឺគេមានជាយល់ពាក្យអង់គ្លេសពីក្នុងសាច់រឿងដែលជួយឲ្យទាំងអស់គ្នាកាន់តែយល់សាច់រឿងបានល្អ